ដូច្នេះកិច្ចការយើងងាកមកកាន់កិច្ចការរបស់គយច្បបវិញដែលថ្មីថ្មីនេះគឺគយច្បបបានប្រកាសនៅក្នុងការត្រៀមរៀបចំดำเนินការនៃការបោះឆ្នោតជ្រើសក្រុមប្រឹក្សាគុំសង្កាត់អនុទី5ដែលនឹងប្រព្រឹត្តទៅនៅក្នុងខែមិទាឆ្នាំ2022ខាងមុខនេះហើយខាងក្នុងនោះគឺគយច្បបក៏បានត្រៀមខ្លួនរួចជាស្រេចហើយដែរនៅក្នុងការដាក់ផែនការមេប្រតិទិនកាងងារនិងបានធ្វើបច្ចុប្បន្នភាពទៅលើប័ណ្ណបញ្ជានិងនីតិវិធីរួមទាំងឯកសារកត្យយុទ្ធផ្សេងទៀត ដើម្បីធានាការរៀបចំចាត់ចែងកម្មវិធីបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ5ឆ្នាំ2022ប្រព្រឹត្តទៅដោយរលូននិងជោគជ័យហើយបច្ចុប្បន្ននេះគឺកោជបលកំពុងរៀបចំដឹកសំប្រាក់ផ្សេងផ្សេងដែលបំរើការទៅដល់ការបោះឆ្នោតទឹកកណ្ដាលខេត្តនេះបញ្ញងតាមឯកឧត្តមហងពទាសមាជិកនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រាប់ឲ្យដឹងកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2022មិនស្លមិន ឯកឧត្តមបញ្ជាក់ទៀតថាកូចបោបាននឹងកំពុងធ្វើកາງងាររបស់ខ្លួនជាជំហានជំហាននឹងបានចាប់សັບគ្រប់មួយចំនួនហើយដែរកំពុងបន្តអនុវត្តនូវជំហានបន្តទៀតដូចជាការរៀបចំបញ្ជីបัឆ្នោតការចុះបញ្ជីបេតិជនគណៈបដិយោបាយការឃោសនាបัឆ្នោតការបោះឆ្នោតការរាប់សន្លឹកឆ្នោតនិងការប្រកាសលទ្ធផលបัឆ្នោតជាដើម បាទបច្ចុប្បន្ននេះក៏ជួបងកំពុងតែរៀបចំដឹកជូននៅសំភារៈបរិខាមួយចំនួនពីថ្នាក់ជាតិទៅថ្នាក់ខេត្តដើម្បីធ្វើការចែកចាយទៅដល់ថ្នាក់ឃុំសង្កាត់ប្រតាមជាតិហើយត្រៀមលក្ខណៈរួចរាល់អស់ហើយក្នុងការរៀបចំឲ្យដំណើរការនៃការបោះឆ្នោតដោយសារយើងត្រូវឆ្លងកាត់នៅដំណាក់កាល ទី1គឺដំណាក់កាលនៃការផលិតអង្គចីនឹងចុះឈ្មោះបុគ្គលឆ្នោតបានចប់ដោយរលរហើយហើយដំណាក់កាលទី2គឺការចុះឈ្មោះឯកជននៃគណៈបកនយោបាយដើម្បីធ្វើការប្រគត់ប្រជែងហើយដំណាក់កាលទី3គឺការឃោសនាបុគ្គលឆ្នោតហើយនឹងដល់ដំណាក់កាលទី4គឺការបុគ្គលឆ្នោតនិងរាប់ស្លឹកឆ្នោតព្រមទាំងប្រកាសលទ្ធផលអញ្ចឹងជាជំនៀនជំនៀនក៏ចូលបលកំពុងតែរៀបចំនៅសកម្មភាពរបស់ខ្លួនតាមបែបនេះបាទ យោងតាមច្បាប់ការបោះឆ្នោតជ្រើសក្រុមប្រឹក្សាខុមសង្កាត់ត្របានធ្វើឡើងជាៀងរាល់ឆ្នាំអ្វីដែលអភិស្រ័យគឺជាៀងរាល់5ឆ្នាំម្ដងតាមរយៈការបោះឆ្នោតជាសកលការប្រតិបត្តិការបោះឆ្នោតជ្រើសក្រុមប្រឹក្សាខុមសង្កាត់ត្រូវកំណត់ដោយនយោបាយរដ្ឋមន្ត្រីក្នុងរយៈពេល9ខែយ៉ាងតិចមុនថ្ងៃបោះឆ្នោតតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃយោងទៅតាមសេចក្តីសម្រេចរបស់រដ្ឋដ្ឋាភិបាលការ២ឆ្នាំ2021ការបោះឆ្នោតជ្រើសរើស គុំក្របខ័ណ្ឌរដ្ឋសការឃុំសង្កាត់ណាទី5ឆ្នាំ2022នេះគឺនៅប្រព្រឹត្តទៅចំថ្ងៃអាទិត្យទី5ខែមិថុនាឆ្នាំ2022ហើយនៅថ្ងៃបោះឆ្នោតការិយាល័យបោះឆ្នោតត្រូវបើកដំណើរការនៅវេលាម៉ោង7:00នាទីព្រឹកនិងបញ្ចប់ត្រឹមម៉ោង3:00ល្ងាចបន្ទាប់ពីបានបិទបញ្ចប់ការបោះឆ្នោតការិយាល័យបោះឆ្នោតត្រូវខ្លាយទៅជាការិយាល័យរបស្លឹកឆ្នោតដូច្នេះចាប់ពីពេលនេះរហូត ដល់ថ្ងៃរបស់ឆ្នោតកោចបោមានការងារជាច្រើនដែលត្រូវធ្វើជាមួយនឹងក្រុមបណ្ដាភ្នាក់ងារពាក់ព័ន្ធទាំងអស់រាប់ចាប់តាំងពីគណៈបកនយោបាយអង្គការសមាគមអ្នកសាព័ត៌មានក្រសួងស្ថាប័នពាក់ព័ន្ធរួមទាំងប្រជាប្រវត្តដែលជាម្ចាស់ឆ្នោតហើយត្រូវអនុវត្តតាមដំណាក់កាលនិងមានការបរិឆេទចាប់ផ្ដើមនិងបញ្ចប់ច្បាស់លាស់ ដែលឡាយអ្នកសាព័ត៌មានជាតិនិងអន្តរជាតិនឹងបន្តផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីកម្មវិធីទាំងនេះជូនដល់สาธารณជនដើម្បីលើកកម្ពស់ចំណេះដឹងផ្នែកបោះឆ្នោតផងនិងជំរុញឲ្យមានការចូលរួមយ៉ាងផុសផុលផងដែរចា៎អញ្ចឹងបន្ទាប់ទៅនេះកោជបកំពុងតែបន្តអនុវត្តនៅសកម្មភាពរបស់ខ្លួននៅក្នុងការត្រៀមរៀបចំដំណើរការនៃការបោះឆ្នោតដែលយើងមាន ជាច្រាតដំណាក់កាលដូចជាការដឹកជញ្ជូនសម្ភារបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាទៅការບັນដារដ្ឋាភិបាលខេត្តហើយក្នុងនោះក៏មានដូចជាកន្លងតើយើងមានការរៀបចំបញ្ជីឈ្មោះបោះឆ្នោតឲ្យហើយហើយបន្តពីនឹងទៀតការចុះបញ្ជីបេក្ខជនគណៈបដិយោបាយហើយឈានទៅដល់ការខូសនាបោះឆ្នោតដល់ការបោះឆ្នោតហើយការរកសម្លេចឆ្នោតនៅជាចុងក្រោយនេះគឺការប្រកាសលទ្ធផលអញ្ចឹងពីមួយដំណាក់កាលទៅមួយដំណាក់កាលគឺសិតតែមានការរៀបចំផែនការមេច្បាស់លាស់ មានការបរិឆេទច្បាស់លាស់រហូតដល់ថ្ងៃអាទិត្យទី5ខែមិถุนាឆ្នាំ2022ខាងមុខនេះគឺជាថ្ងៃបោះឆ្នោតហើយការរៀបលៃបោះឆ្នោតនឹងគឺត្រូវคล้ายតែជាការរៀបលៃរອບសន្លឹកឆ្នោតនៅពេលដែលបញ្ចប់ម៉ោងនៃការបោះឆ្នោតគឺត្រឹមម៉ោង3:00នេះគឺជាច្បាប់កំណត់តែម្ដងហើយសមមាចជាថ្មីថាការបោះឆ្នោតជ្រើសក្រុមប្រឹក្សាគុំសង្កាត់គឺតែងតែធ្វើឡើងរៀងរាប់5ឆ្នាំម្ដងហើយតាមរយៈការបោះឆ្នោតជាសកល ហើយសម្រាប់ការកំណត់នៃការបរិឆេទនៃការបោះឆ្នោតនោះគឺត្រូវកំណត់ដោយនយោបាយរដ្ឋមន្ត្រីក្នុងរយៈពេល9ខែយ៉ាងតិចមុនថ្ងៃបោះឆ្នោតតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយការបោះឆ្នោតជ្រើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិ5ឆ្នាំ2022នេះដូចបានបញ្ជាក់ជាថ្មីម្ដងទៀតគឺប្រកាសកំណត់យកខែឧត្តរ៍ទី5ខែមិថុនាសម្រាប់បងប្អូនវិជ្ជាប្រវត្តិអ្នកដែលគាត់ធ្លាប់ចូលរួមបោះឆ្នោតអាណត្តិកន្លងកន្លងទៅ គាត់ប្រកាសទីបានដឹងអំពីនតិវិធីណាឯកសារពាក់ព័ន្ធទីពូថាបងប្អូនគឺជាម្ចាស់ឆ្នោតគឺជាម្ចាស់ប្រទេសដូច្នេះការចូលរួមបោះឆ្នោតគឺជាការអនុវត្តនៅសិទ្ធនយោបាយរបស់បងប្អូនប្រជាពលរដ្ឋបងប្អូនតែងតែលើកឡើងអំពីសិទ្ធរបស់ខ្លួនអញ្ចឹងឥឡូវរាជរដ្ឋាភិបាលកម្ពុជានៅតែបន្តផ្ដល់នៅសិទ្ធសេរីភាព ហើយបងប្អូនដែលមានអាយុគ្រប់ត្រូវទៅចោះឈ្មោះបោះឆ្នោតយន្តការនេះក៏ឡូទៅបានផ្សព្វផ្សាយច្រើនហើយក៏មានបងប្អូនបងៗដែលគាត់គ្រប់អាយុបោះឆ្នោតក៏បានទៅបំពេញកិច្ចការនេះក្នុងនាមជាពលរដ្ឋនៅក្នុងសហគមន៍នៅក្នុងប្រទេសដែលអនុវត្តនៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកតន្ទឹមនឹងដែរយើងឃើញថាម្សិលមិញនេះប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចឯកឧត្តមនាយករដ្ឋមន្ត្រីក៏បានអំពាវនាវដែរឲ្យទទួលអាញាធិបតេយ្យគ្រប់លំដាប់ថ្នាក់សូមមេត្តាចូលរួម ព្រោះយ៉ាងណាសម្រួលឬក៏បង្កកភិបងាយស្រួលទៅដល់ក្រុមគណៈបុនយោបាយដែលបានចុះបញ្ជីត្រឹមត្រូវនៅក្រសួងមហាផ្ទៃដែលអាចឲ្យគណៈបុនយោបាយទាំងនោះអាចអនុវត្តឬក៏ធ្វើសកម្មភាពតាមមូលដ្ឋានដោយជួយជុំសមាជិកសមាជិកាណាការលើកផ្លាកគណៈបុនយោបាយនិងការកិច្ចការងារមួយចំនួនទៀតលើកលែងតែគណៈបុនយោបាយដែលមិនបាន អនុញ្ញាតឲ្យចុះក្នុងបញ្ជីបោះឆ្នោតតែប៉ុណ្ណោះប៉ុន្តែសម្រាប់គណៈបកនយោបាយដែលគេបានអនុវត្តទៅតាមច្បាប់ត្រឹមត្រូវគឺគណៈបកនយោបាយទាំងនោះត្រូវមានសិទ្ធិសេរីភាពដូចក្នុងការអនុវត្តស្មារតីភាពគ្នាបាទប៉ុន្តែគណៈបកនយោបាយទាំងនោះក៏ត្រូវគោរពណាសហការជាមួយនឹងអាជ្ញាធរដូចគ្នាធ្វើយ៉ាងណាឲ្យមានភាពងាយស្រួលដំណើរការដែលនឹងត្រៀមចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ប្រព្រឹត្តទៅដោយជោគជ័យ